ត្រង់ហ្នឹងនេះថតមុនអីទៀតអីខំចាំចាំចាំតែជឿវាទេវាថតអីទៅហ្នឹងថាចាំ16រួចគេ16អ្ហ៎នេះមែន16ប៉ុនលឿន2អាកាន់ហ្គីតាមួយអាឈីហ៎បាត់មិនស្ដាប់ពេលនេះពេលរីត្រីមែនទេស្ដាប់ពេលយើងជប់លៀងរីត្រីស្ងាត់សូនមកហើយនឹងអឺនស៊ីវីដេអូជាបាត់ដល់អីបាត់នេះដល់តែជ្រាវនេះជាប្រុសពីប្រុសឡើងស្រាច់ស្រាច់លុយណាស់ហើយតែដាក់ចូលវត្តមកថាបើគេអត់ដាក់ដាក់ហ្នឹងមកមានយើគេចុចមិញយើគេចុចយោចុចប្លុកចុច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 ចេញអឺចុចអឺខ្សាច់ហើយឡូឡូខ្សាច់ហើយគុំនំ1000ឆ្នាំលបតោះសើចហើយគូណាយ៉ាងមានសោះអញគូស្លាប់ទៅបាក់ឈុំអមេននឹងអាប៉ុនលឺនោះអាដាក់ក្រោយហើយបែរដល់មួយនេះស្លាញ់ជីវិតអាលឹមទៅណាលឹមព្រីវេដែរណាយ៉ាយ៉ាក្រក្រៃហើយមិតតែមិតទៅហៅឯងសើបងមកចាក់ជាងឯងអើយឯងហៅបងអីអ៊ីនហៅអាហារអាហារអើយកាលទី1ទី2មកចាស់ស្រងមកទៀតមានតែមិត្តឯងដល់អត់ហៅអាមនេះរំអត់ស្និតអាស្និតជួយបានឯងមកតែអាមិនចាញ់ខ្សែដាក់ទេមិត្តនេះអត់ពីកម្មទេបងចាំបងចាំទៅបងមកបាត់ទីរីក្រោយទៅបងយកពីឆ្នាំហ្នឹងបាត់ទីកាំង8អាតោះថាកាំង8អឺបងអត់ឲ្យពីឆ្នាំសាច់ទៅអាបងបងមកនេះបានតាយើងអូចប់បាត់ហើយក្មេងចំណងក្រោយទៅជួអាចក្បីក្បាលចាំស្រីអត់មែនដងទេអាបងប្អូនគេមិនធ្វើយើងល្អទេណាបងប្អូនបងប្អូនមិនអើគ្មានគុណទេគាត់ឯងមកចូលកៅសបាយគាត់ណាស់ទេបងមកតាស៊ីឃើញខ្ញុំអត់ខ្ញុំនិយាយត្រូវអត់ឃើញបងមើលមកពូវាពូវាភ្លើយកបាយចាក់ចោលណាបើយើងឲ្យអ្នកត្រីក្រវិញបងពុកថាអីជ្រិញខ្ញុំជ្រិញខ្ញុំមិនចាំនិយាយទេមកឃើញអាកັບពីបន្ថៅបានពីបន្ថៅឡាអើយអាតើគួរគួរគេបាញ់វិញណាអើយទៅបាញ់គេម្លេះគួរគេគួរគួរបង្ហាន់មកហើយគួរអស់នេះអើយអាចោលថងយាស្អីស្អីសូរ៉ាមេរយៈស្អីអច្ឆៈបមាស្អីគឺទៅលើគាត់ប្រណាអពុកណាលើនេះគុនតាមនេះចង់លោកបាត់សាសនាគុនសាយមែនអត់មានទេមកវាគាត់អត់ស្អីជេរគាត់អត់ឃើញជើងដែរអូជើងដែរជួយមកឡើយរឿង100 200គាត់ជួយចៃអឹមហើយឯងចំណាំមើលដែរអត់សូវអត់សូវឃើញគាត់ចៃហ៎តដោក៏យ៉ាងតដោខ្ចាច់តដោអត់សូវនេះគាត់ខ្លាចខ្ចាច់ផងសិនពីដល់គេចាប់បានហើយជឿខ្ញុំមានលើកដំកើងគាត់អាកុំហាមមែនណាបងប្អូន